ាទឥឡូវនេះហើយខ្ញុំមកផ្ទាល់ទៅនៅកន្លែងនាវាទេសចរដ៏ធំមួយបាទហើយរបស់សហរដ្ឋអាមេរិកដែលហើយយើងបានឃើញការផ្សាយផ្ទាល់ហើយគឺសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានៅពេលនេះកំពុងអញ្ជើញមកកាន់ទីកន្លែងនាវាផ្ទាល់តែម្ដងបាទដើម្បីឲ្យទទួលស្វាគមន៍ភ្ញៀវទេសចរចម្រុះជាតិសាសជាង 2,000 នាក់បាទដែលបានប្រទេសហើយនឹងកោះចំនួន6ដែលបដិសេធមិនអោយនាវាដ៏ធំនេះចោះចតបាទហើយយើងដឹងហើយថាការធ្វើដំណើរតាមទឹកបាទជាច្រើនអាទិត្យកន្លងមកនេះគឺថាបងប្អូនអ្នកទេសចរដែលជាប់នៅក្នុងកប៉ាល់គឺថាមានការព្រួយបារម្ភបាទទន្ទឹមនឹងការកើតឡើងនៃជំងឺកូវីដ-19ដែលឥឡូវនេះជាភាសាសកលមួយដែល World Health Organization គឺអង្គការសុខភាពពិភពលោកបានកំណត់ឈ្មោះមួយជាផ្លូវការថា COVID-19 បាទបាទជំងឺ COVID-19 នេះក្រោយពីបានសាយភាយនៅប្រទេសចិនហើយក៏បានរីករាលដាលតាមឆ្លងតាមហើយអ្នកធ្វើដំណើរមួយចំនួនគឺបានធ្វើបង្កឲ្យមានការភ័យខ្លាចបាទបានន័យថាសម្ដេចតេជោនាយករដ្ឋមន្ត្រីលោកបានបញ្ជាក់ថាការភ័យខ្លាចនេះគឺជាជំងឺធំបំផុតមកការភ័យខ្លាចបាទហើយដល់ច្នេះហើយនៅសារដោយសារមានការភ័យខ្លាចនេះហើយដែលកប៉ាល់ដ៏ធំដែលយើងហៅថាកប៉ាល់នាវាទេសចរយក្សដ៏ធំនេះនៅពេលដែលធ្វើដំណើរចេញមកគឺមានការសុំចុះចតដើម្បីសម្រាកចំនួនមួយថ្ងៃពីរថ្ងៃនៅតាមបណ្ដាប្រទេសនិងកោះមួយចំនួនគឺត្រូវបានបដិសេធមិនឲ្យចុះចតបាទហើយដោយនៅក្នុងនោះគេបានសង្ស័យថាអ្នកធ្វើដំណើរនៅក្នុងនាវាទេសចរដ៏ធំនេះគឺមានអ្នកដែលមានមេរោគ virus corona បាទប៉ុន្តែការពិតទៅគឺថាប្រសិនបើយើងគិតពិចារណាទាំងអស់គ្នាប្រសិនបើពិតជាមានអ្នកជំងឺកើតមែនតើយើងបណ្ដោយឲ្យកប៉ាល់ដ៏ធំនេះដឹកអ្នកធ្វើដំណើរទាំងអស់បាទទៅស្លាប់នៅកន្លែងណាមួយដោយមិនមានការយកចិត្តទុកដាក់ព្យាបាលឬក៏យើងផ្ដល់ការអនុញ្ញាតឲ្យនាវាដ៏ធំនេះមានឱកាសចោះចតដើម្បីពិនិត្យសុខភាពបាទផ្ដល់នៅទឹកផ្ដល់នៅបាយម្ហូបអាហារគ្រប់គ្រាន់ដើម្បីបងប្អូនយើងធ្វើដំណើរបន្តទៀតហើយប្រសិនបើមានអ្នកជំងឺពិតមែនគឺថាយើងផ្ដល់ឱកាសព្យាបាលឲ្យគ្នាបានជាសះស្បើយហើយនឹងបន្តដំណើរទៅមុខទៀតបាទពីព្រោះប្រទេសកម្ពុជាយើងមន្ទីរសុខាភិបាលក្រសួងសុខាភិបាលកំពុងយកចិត្តទុកដាក់ខ្លាំងអំពីរឿងនេះហើយសូមបីតែជនជាតិចិនមួយដែលធ្វើដំណើរមកពីប្រទេសចិនហើយដែលធ្លាប់ឆ្លង virus corona នេះក៏យើងត្រូវបានរក្សាទុកមើលថែរហូតដល់គាត់ជាហើយមុននឹងបញ្ជូនទៅកាន់ប្រទេសរបស់គាត់វិញបាទនេះហើយគឺជាការយកចិត្តទុកដាក់ដល់ធំធេងនិងខ្ពង់ខ្ពស់បំផុតរបស់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបាទហើយនៅពេលនេះសូមបីខ្ញុំមកផ្ទាល់ឲ្យដួងតារាដែលបានមកកាន់កប៉ាល់ធំនេះគឺថាយើងបានឃើញហើយទាំងអ្នកទេសចរទាំងប្រមុខដឹកនាំទាំងបងប្អូនមន្ត្រីរាជការបាទអ្នកធ្វើការទាំងអស់គឺថាយើងសប្បាយរីករាយបាទសប្បាយរីករាយហើយក្នុងការទទួលបងប្អូនយើងទាំងអស់ដែលបានមកដល់ទឹកដីនៃព្រះរាជាណាចក្រកម្ពុជារបស់យើងបាទបាទដោយសម្ដេចលោកបានបញ្ជាក់អញ្ចឹងគឺថាកម្ពុជាគឺជាប្រទេសតូចមែនប៉ុន្តែកម្ពុជាគឺមានបេះដូងទូលាយមានសេចក្តីស្រឡាញ់មហាសាលបាទមានទឹកចិត្តសណ្ដោសប្រណីអាណិតស្រឡាញ់គឺថាមិនរើសអើងជាតិសាសន៍ហើយយើងទទួលស្វាគមន៍បងប្អូនទាំងអស់គ្នាបាទហើយជាពិសេសនៅថ្ងៃក្តីនៃបុណ្យស្រឡាញ់បាទ Valentine's Day នៅថ្ងៃនេះបាទគឺជាថ្ងៃដ៏វិសេសវិសាលដែលយើងឃើញសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាលោកបានអញ្ជើញធ្វើដំណើរតាំងពីរាជធានីភ្នំពេញមកដល់ក្រុងព្រះសីហនុដើម្បីផ្ដល់នូវសេចក្តីស្រឡាញ់ពិតបាទសេចក្តីស្រឡាញ់ដ៏ជ្រាលជ្រៅមហាសាលធំធេងពីបេះដូងរបស់សម្ដេចនាយករដ្ឋមន្ត្រីដល់ភ្ញៀវទេសចរទាំងអស់បាទចម្រុះជាតិសាសន៍ក៏ដូចបងប្អូនប្រជាពលរដ្ឋខ្មែរទូទាំងប្រទេសដែលគាំទ្រនឹងការសម្រេចចិត្តដ៏ត្រឹមត្រូវរបស់សម្ដេចនាយករដ្ឋមន្ត្រីរបស់យើងបាទ
បាទនេះហើយគឺជាមេដឹកនាំដែលតែងតែគិតអំពីសុខទុក្ខរបស់ប្រជាពលរដ្ឋដែលគិតអំពីសុខទុក្ខរបស់បងប្អូនអ្នកទេសចរចម្រោះជាតិសាសន៍បាទនៅពេលដែលពួកគេបានឈានជើងមកដល់ទឹកដីនៃប្រជាណាចក្រកម្ពុជាគឺជាទឹកដីនៃក្តីស្រឡាញ់ជាទឹកដីដែលស្វាគមន៍ជាទឹកដីដែលផ្ដល់នៅការសំណោះបណីបាទទោះបីក្នុងកលៈទេសៈបែបណាក៏ដោយគឺថាកម្ពុជាគឺស្វាគមន៍ភ្ញៀវទេសចរទាំងអស់បាទហើយជាពិសេសនៅក្នុងកលៈទេសៈដ៏លំបាកបែបនេះគឺថាយើងស្វាគមន៍យើងធ្វើការរួមគ្នាជាមួយបណ្ដាប្រទេសផ្សេងៗដើម្បីដោះស្រាយបញ្ហាប្រឈមរួមគ្នាទាំងអស់គ្នាបាទនេះហើយគឺជាការយកចិត្តទុកដាក់ដ៏ធំធេងរបស់យុវរដ្ឋមន្ត្រីរបស់យើងបាទបាទគឺយើងឃើញនេះគឺខ្ញុំចង់បង្ហាញអំពីទេសភាពមួយចំនួនបាទនៅទីនេះដែលនៅក្នុងទឹកដីនៃខេត្តព្រះសីហនុរបស់ខ្មែរយើងបាទហើយសូមបីខ្ញុំមកផ្ទាល់នៅពេលនេះគឺថាខ្ញុំមានជំនឿជឿទុកចិត្តបាទគឺថាខ្មែរយើងក៏ដូចជាប្រទេសមួយចំនួនដែរគឺថាយើងខ្លាចខ្លាំងណាស់គឺថាជំងឺខ្លាចបាទឥឡូវនេះហើយប៉ុន្តែការពិតជំងឺអ្វីទាំងអស់ក៏ដោយបើថាយើងមានការការពារបាទការការពារហើយឥឡូវនេះកប៉ាល់កំពុងមកបញ្ចេញសម្លេងហើយយើងឃើញថាអ្នកនៅលើកប៉ាល់គឺមានការលើកកសែងបាទខាងដូចជាបង្ហាញនៅការពេញចិត្តនៅពីរីករាយបាទកក់ក្ដៅដែលនាយករដ្ឋមន្ត្រីនៃប្រជាជាតិកម្ពុជាបានអញ្ជើញមកដល់កប៉ាល់ដ៏ធំនេះតែម្ដងបាទហើយខ្ញុំបានផ្ទាល់គេថាសូមអរគុណបងប្អូនប្រជាពលរដ្ឋទូទាំងប្រទេសដែលគាំទ្រនឹងការសម្ដែងចិត្តដ៏មានសារៈសំខាន់បំផុតមកជាប្រវត្តិសាស្ត្រដែលកម្ពុជាពេលនេះបានទទួលស្វាគមន៍នៅកប៉ាល់ដ៏ធំនេះហើយជាពិសេសជីវិតមនុស្សជាង 2,000 នាក់ដែលត្រូវបានកម្ពុជាបាន take care ផ្ដល់នូវក្តីស្រឡាញ់បាទយកចិត្តទុកដាក់ដល់បងប្អូនទៅនេះហើយគេថាយើងសង្ឃឹមថាពីពេលទៅគឺបងប្អូននេះគាត់ដែលនៅលើកប៉ាល់ទាំងអស់នេះគាត់នឹងអស់ហើយការព្រួយបារម្ភបាទពីព្រោះការធ្វើដំណើរជាង6ប្រទេសហើយតាមកោះតាមអីផងគេឲ្យចូលបាទហើយសូមបែរតែលឺដំណឹងនេះអ្នកនៅក្នុងកប៉ាល់ក៏ថប់ហប់មិនហើមអស់ការសង្ឃឹមម្លិញបាទប៉ុន្តែដល់មកដល់ប្រទេសកម្ពុជាសេចក្តីសង្ឃឹមភាពរីករាយបាទស្នាមញញឹមជាពិសេសនៅក្នុងថ្ងៃនេះបងស្រឡាញ់ថ្ងៃនេះគឺថាបងប្អូនយើងគឺអរសប្បាយរីករាយហើយខ្ញុំមកផ្ទាល់បាទមើលពីក្រោមទៅលើឃើញកប៉ាល់ឃើញបងប្អូនឈរលើកតុងកវីមានន័យថានេះហើយគឺបង្ហាញនូវភាពស្និទ្ធស្នាលក្តីស្រឡាញ់ដ៏ជ្រាលជ្រៅដែលបងប្អូនជាទេសចរបរទេសទាំងអស់នេះបំភ្លេចមិនបាននឹងចងចាំជានិច្ចបាទចំពោះការយកចិត្តទុកដាក់របស់សម្ដេចឯកឧត្តមនាយករដ្ឋមន្ត្រីក៏ដូចជាបាទមន្ត្រីរាជរដ្ឋាភិបាលរបស់យើងដែលយកចិត្តទុកដាក់នៅក្នុងបញ្ហានេះទាំងអស់គ្នាបាទបាទបាទនេះគឺឯកឧត្តមថោងខុនរដ្ឋមន្ត្រីបាទក្រសួងទេសចរដែលបានមកទទួលស្វាគមន៍បងប្អូនរបស់យើងបាទបាទឥឡូវនេះក្រោយពីប្រសាសន៍នាយករដ្ឋមន្ត្រីបានបញ្ចប់ហើយគឺថាមុននេះយើងឃើញមានរថយន្តបាទរថយន្តក្រុងមួយចំនួនបានដឹកអ្នកដំណើរទេសចររបស់យើងចូលទៅក្នុងទឹកដីនៃខេត្តព្រះសីហនុបាទហើយបងប្អូនមួយចំនួនទៀតគាត់នៅលើកប៉ាល់បាទដូច្នេះហើយឥឡូវបន្តិចទៀតសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីលោកនឹងអញ្ជើញឡើងធម្មទេសចក្របាទទៅកាន់ទីកន្លែងមួយបាទនៅក្នុងទឹកដីប្រជាណាចក្រកម្ពុជានេះគឺនៅក្នុងខេត្តព្រះសីហនុនេះដើម្បីសម្រាបន្តិចបាទបាទយើងអរគុណបងប្អូនប្រជាពលរដ្ឋទាំងអស់ដែលបានចូលរួមគាំទ្របាទនៅការសម្ដែងចិត្តដ៏ត្រឹមត្រូវបាទហើយចាំបាច់បំផុតមកក្នុងកលៈទេសៈបែបនេះក្នុងការផ្ដល់នៅក្តីសង្ឃឹមបាទទំនុកចិត្តបាទភាពកក់ក្ដៅដល់បងប្អូនភ្ញៀវទេសចរទាំងអស់នៅទីនេះបាទបាទ
នៅពេលនេះក្រុមរថយន្តរបស់ផ្នែកគណៈហាសេនាប្រៃជួនសែនបានចាកចេញពីកន្លែងចំណតបាទនេះវាទេសចរនេះហើយបាទជាឱកាសនេះដែរហើយជាមកសូមអរគុណដល់អាជ្ញាធរគ្រប់ដំណាក់បាទមន្ត្រីរាជការគ្រប់ដំណាក់ផ្នែកដែលបានចូលរួមបាទផ្ដល់នៅភាពសិទ្ធិស្នាលទំនុកចិត្តបាទដល់បងប្អូនភ្ញៀវទេសចរទាំងអស់ដែលកំពុងធ្វើដំណើរហើយនៅក្នុងកប៉ាល់នេះបាទបាទបាទអរគុណហើយជូនពរបាទជាពិសេសជូនពរដល់បងប្អូននៅក្នុងប្រទេសកម្ពុជាទាំងមូលបាទសូមជួបតែសេចក្តីសុខសេចក្តីចម្រើនហើយទទួលបានដំណាមញញឹមនឹងក្តីស្រឡាញ់បាទទាំងអស់គ្នាទូទាំងប្រទេសបាទបាទអេសុខសบายបាទសុខសบายបាទសុខសบายអនឡាញហ្នឹងបាទអរគុណហើយជូនពរបងប្អូនទាំងអស់គ្នាបាទសូមបានសុខសบายរីករាយនៅក្នុងថ្ងៃនេះមកស្រឡាញ់នៅក្នុងថ្ងៃទី14កុម្ភៈ2020នេះទាំងអស់គ្នាបាទហើយខ្ញុំបាទសូមអរគុណហើយបើមានព័ត៌មានអីបន្ថែមទៀតយើងនឹងជូនព័ត៌មានដល់បងប្អូនយើងទាំងអស់គ្នាបានអរបានជឿអរគុណបានប៉ុណ្ណានេះហើយខ្ញុំចង់ហើយទៅចិត្តបន្តិចដើម្បីបង្ហាញឲ្យបានឃើញបាទទីតាំងនឹងបន្តិចកប៉ាល់បន្តិចឲ្យបងប្អូនបានឃើញបាទបាទហើយយើងបានឃើញផ្ទាល់ភ្នែកណាគឺថាអ្វីដែលបានឃើញនៅទីនេះគឺជាភាពជាក់ស្ដែងហើយជាបានឃើញនៅការសម្រេចចិត្តដ៏ត្រឹមត្រូវរបស់សម្ដេចអគ្គមហាសេនាបតីជួនសែនក្នុងការផ្ដល់នូវក្តីស្រឡាញ់បាទការយកចិត្តទុកដាក់ដល់លោកភាពកក់ក្ដៅដល់បងប្អូនភ្ញៀវទេសចរទាំងអស់ដែលបានមកដល់ទឹកដីនៃប្រជាជាតិកម្ពុជាហើយសង្ឃឹមថាពេលនេះបងប្អូនយើងគឺមានអារម្មណ៍រីករាយបាទបានធូរស្រាលបាទហើយមិនពិបាកចិត្តដោយលើកមុនទៀតបាទហើយឥឡូវនេះហើយការគ្រប់គ្រងសម្ភារៈម្ហូបអាហារក៏បានគ្រប់គ្រងបានត្រឹមត្រូវរៀបចំបានគ្រប់គ្រាន់ដើម្បីឲ្យបងប្អូនភ្ញៀវទេសចរនេះអាចបន្តដំណើរតទៅមុខទៀតមកកន្លែងប្រទេសដទៃដទៃទៀតហើយទំនោះគឺថាហើយប្រសិនបើមានភ្ញៀវទេសចរមួយចំនួនដែលមានការសង្ស័យណាគឺថាក្រសួងរបស់យើងបានយកកំហាទៅពិនិត្យហើយបើសិនបើមានបងប្អូនណាមានជំងឺអ្វីគឺយើងនឹងផ្ដល់នូវការព្យាបាលជូនបងប្អូនបាទនេះគឺជាការយកចិត្តទុកដាក់ដល់ពងពោះរបស់សម្ដេចអគ្គមហាសេនាបតីជួនសែនបាទហើយជាថ្មីម្ដងទៀតអរគុណដល់បងប្អូនទាំងអស់គ្នាដែលបានគាំទ្រហើយរួមសុខរួមទុក្ខនៅជាមួយនាយករដ្ឋមន្ត្រីរបស់យើងបាទហើយជាចុងបញ្ចប់សូមជូនពរបងប្អូនទាំងអស់គ្នាជាពិសេសនៅក្នុងថ្ងៃ Valentine's Day គឺថ្ងៃនៃបុណ្យនៃក្តីស្រឡាញ់ថ្ងៃនេះសូមជួបតែសេចក្តីសុខមកជួបជុំក្រុមគ្រួសារសុខសប្បាយទាំងអស់គ្នានៅទូទាំងប្រទេសរបស់យើងបាទសូមអរគុណហើយសូមជម្រាបលាបាទ